ជំរាបសួរបងប្អូនថ្ងៃនេះ admin សូមមកបង្ហាញជូនបងប្អូនទាំងអស់គ្នាប្រៀបធៀបជាមួយនឹងប្រភេទឡាន MN82 Pro តាមពិតទៅវាមិនមែនប្រៀបធៀបជាមួយនឹង model ផ្សេងគឺប្រៀបធៀបរូបរាងពេលដែលយើងមិនទាន់បានតបតែងគ្រឿង accessory មួយចំនួនជាមួយតែមរបស់វាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាឆ្ងល់ឃើញឡាន MN82 Pro គេឬក៏ MN82 MN82 Pro MN82S គេមាន upgrade មានតែមមានគ្រឿង accessory មួយចំនួនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំបារម្ភពេលដែលបងប្អូនទិញទៅបងប្អូនបានតែមបានអីដូចតែគេដែរទេបងប្អូនបាទអញ្ចឹងខាងឆ្វេងដៃនេះគឺរូបរាងអត់បានបំពាក់ accessory បាទអញ្ចឹង accessory នោះវាមានអីខ្លះបងប្អូនវាមាននេះកញ្ចក់អឺអានេះគេហៅថាហើយ air គេហៅថា air បាទតែមវាអញ្ចឹងទៅហើយអញ្ចឹងបងប្អូនទាំងគ្នាមើលអា MN82 Pro ដែលយើងបានតបតែងរួចណាបាទឃើញថាស្រស់ស្អាតមែនតើបងប្អូនមើលទៅដូចឡានមែនតើអញ្ចឹងតែប៉ុន្តែវាអាស្រ័យលើចំណង់ចំណូលចិត្តរបស់បងប្អូនឯងទេបើសិនជាបងប្អូនខ្លះគាត់ខ្ជិលគាត់យកតាទៅតាបំពាក់ accessory air ចក់អីតែប៉ុណ្្នឹងទៅដៃទ្វារដែរអីចឹងណាបងប្អូនតែសម្រាប់ admin គិតអញ្ចឹងដែរដំបូងណាប៉ុន្តែពេលដែលបានបិទតែមវាហ្នឹងទៅគឺប្លែកមួយយ៉ាងស្រស់ស្អាតបាទអញ្ចឹងឡាននេះ admin លេងបានអើយមួយខែជាងហើយបាទដឹកខ្សាច់ដឹកដីដឹកអីចឹងណាបងប្អូននេះថាវាសប្បាយលេងបាទហើយវាធន់ណាបងប្អូនប្រភេទនេះហ៎អានេះថ្មីបងប្អូនបាទអញ្ចឹងអើយជាពេលថតបង្ហាញជូនបងប្អូនទាំងគ្នាហើយអញ្ចឹង admin ក៏ដាក់ថ្មភ្ជាប់ជូនបងប្អូនទាំងគ្នាបងប្អូនមកទាំងគ្នាមួយចំនួនធ្លាប់ដឹងថាថ្មគេដាក់ឡែកណាតែបងប្អូនមួយចំនួនទៀតគឺគេក៏អត់ធ្លាប់ដឹងទេអញ្ចឹងសម្រាប់ឡាន model នេះគឺយើងថ្មដាក់ខាងមុខនេះយើងបើកគម្របខាងមុខដបលម៉ាស៊ីននេះដូចជាឡានមែនតែនអញ្ចឹងណាបងប្អូនបាទអញ្ចឹងលេមានតេស្តមកដាក់អឺមួយចំនួនអឺនិយាយអំពីមុខងារមួយចំនួនរបស់ MN82 Pro នេះបងប្អូនបាទបច្ចុប្បន្ន admin នៅសល់តែពណ៌នេះទេពណ៌ទឹកប្រាក់នេះគឺស្អាតណារូបរាងវាដូចឡានមែនតែនអញ្ចឹងបាទអញ្ចឹង admin សំបើកធ្វើការបើកបាទអញ្ចឹងពេលដែលយើងបើកមកវាលុតភ្លើងផ្លឹបផ្លែតអញ្ចឹងបងប្អូនទាំងមុខទាំងក្រោយណាបាទអញ្ចឹងយើងបើក tele វាមកបន្ទាប់ពីយើងបើក tele វាមកវា connect គ្នាវាលឺសលេងទឺតអញ្ចឹងបងប្អូនបាទពេលវាលឺសលេងទឺតអញ្ចឹងទៅវា connect ហើយអញ្ចឹងអានេះភ្លើងមុខតែភ្លើងហ្នឹងមកយើងអាចបិទបានបងប្អូនបាទយើងមិនต้องបិទបើកបាទអញ្ចឹងហើយសម្រាប់ MN82 Pro គឺចំណុចពិសេសរបស់វាត្រង់អញ្ចឹងភ្លើងមុខរបស់វាមាន LED ពណ៌សបងប្អូនបាទពណ៌សបាទពណ៌សសញ្ញាសញ្ញាឆ្វេងស្ដាំបាទអញ្ចឹង admin សញ្ញាឆ្វេងស្ដាំជូនបងប្អូនទាំងអស់គ្នាហើយមួយទៀតគឺមានភ្លើងសំផ្លូវបងប្អូនបាទនេះបងប្អូនភ្លើងសំផ្លូវគឺមានទាំងមុខទាំងក្រោយតែម្ដងបងប្អូនបាទគឺពិតជាស្រស់ស្អាតមែនតើបាទ OK អញ្ចឹងអត់មានអីទៀតទេ admin មានតែប៉ុណ្្នេះទេចង់បង្ហាញជូនបងប្អូនទាំងគ្នាជាមួយនឹង MN82 Pro ចំពោះករណីដែលយើងមិនទាន់ upgrade ឡើង accessory វាក៏ដូចជាបិទតែមមានរូបភាពស្រស់វាខុសគ្នាបែបនេះសម្រាប់បងប្អូនទាំងគ្នាមុននឹងសម្រាប់ចិត្តយកទៅទិញយកទៅលេងហើយកុំឲ្យបងប្អូនទាំងគ្នាឆ្ងល់ថាបងខ្ញុំឃើញបងបងអើយផុសលក់អត់មានបិទតែមទេតែឃើញឡានគេបិទតែមអញ្ចឹងណាអញ្ចឹងអានេះយើងអត់បិទទេតឡើង accessory យើងអត់តឡើងទេព្រោះយើងទុកឲ្យអតិថិជនគាត់យកទៅបិទខ្លួនឯងព្រោះភ្ញៀវខ្លះគាត់ឆ្លាញ់បិទតែភ្ញៀវខ្លះគាត់អត់ឆ្លាញ់បិទតែមអញ្ចឹងណាបងប្អូន OK យើងមានប៉ុណ្្នេះទេអរគុណបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញអាចតាក់ទងមក admin បានតម្លៃ40ដុល្លារជាងអាច chat មក Telegram admin ឬក៏ chat មកក្នុង TikTok នេះក៏បានដែរបងប្អូនអរគុណ។